បាទឧទាហរណ៍បងប្អូនអ្នកប្រើសាំយ៉ុងពងតដឹកភ្ញៀវថ្ងៃក្តៅចេះស្រាប់តែម៉ាស៊ីនជាក់ក្រោយវាដាច់ប៉ាត់វាអត់ដើរអត់ដឹងថាត្រូវធ្វើម៉េចហើយតែមកសួរខ្ញុំពេលខ្លះខ្ញុំប្រាប់ក៏វាមិនអស់ទៀតដោយសារពេលខ្លះខ្ញុំរវល់បងប្អូនខ្ញុំរវល់ខ្លាំងណាស់ហើយបងប្អូនសម្បូរមែនតើអ្នកតែមកសួរខ្ញុំថាដាច់ម៉ាស៊ីនជាក់ក្រោយត្រូវមើលកន្លែងណាជួនកាលខ្ញុំឲ្យគាត់មើលគាត់អត់ស្គាល់តាំងពុយសៀបតាំងពីអាឡែឡើងខ្ញុំរំមើលគាត់អត់ស្គាល់មកតែអញ្ចឹងខ្ញុំវាបាក់ប្រាប់ចឹងហើយសម្រាប់បងប្អូនអ្នកប្រើសាំយ៉ុងអាចមើលវីដេអូនេះដល់ចប់បានបងប្អូនចំណេះដឹងចែករំលែកអាចយកបានជាប្រយោជន៍ថ្ងៃណាមួយឧទាហរណ៍វាដាច់ម៉ាស៊ីនជាក់ក្រោយយើងអាចមើលខ្លួនឯងបាននិយាយរួមទៅមើលវីដេអូខ្ញុំចប់គឺអាចមើលខ្លួនឯងបានណាបងប្អូនបដោះអាសន្នមកគ្រាបានណា ហើយបងសួស្តីបងហ្នឹងហើយខ្ញុំតេទៅបងមិញហ្នឹងណាបានកញ្ចេះកំពង់សោមមិញហ្នឹងបងបងជួយឲ្យផ្ញើអាវីដេអូម៉ាស៊ីនជាក់អាក្រោលក្រោយបងដបោលើវាអត់បានបងបងជួយនេះតិចចាំដល់ពេលខ្ញុំតនៃពីនេះខ្ញុំឡើងទៅជួបបងឯងព្រោះទុកចិត្តតែបងឯងបងតាមដានបងវីដេអូបងឯងរហូតមានខកមួយថ្ងៃណាទេតែបងឯងជិះវីដេអូ ហើយអត់ដើរវាយដំបងវាយមើលអាខាងតានេះតែទៅកង្ហាលលើតាប់ឡូនេះវាយចុចមើលវាមានភ្លើងមកអត់វាមានភ្លើងចុចមើលវាមានភ្លើងអត់ប្រឡងអ្នកខ្លះគាត់ភ្លេចវាយភ្លេចបើកអាហ្នឹងយើងកៅចុចយើងចុចទៅវាដល់ក៏វាដើរដែរទី1ទី2វាយមើលតាកដានេះហើយកតាកដានេះវាយមើលវាយកាច់មកដល់លេខ3នៅបើសិនជាពីរនឹងបើកហើយអត់អត់ដើរមកមើលពិសេស3ពិសេសវានៅអាមួយនេះសេវាវាយអោនមកកន្លែងខាងអ្នកអង្គុយណាវាយអោនមកកន្លែងបងសេនេះវាយមើលអាសេវាអាទី1ទី2ទី3ទី4នេះវាយមើលវាយដកអាហ្នឹងមកដកសេហ្នឹងមកមើលវាដាច់អត់មើលវាយមើលអាសមាកដាវានេះអាសមាកដាវាមើលវាដាច់អត់បើសិនជាវាដាច់វាយដូរសេថ្មីទៅបើថាវាអត់ដាច់ទេវាយញាត់ចូលវិញទៅតែពួកហ្នឹងវាគេដាច់ពីសេក្រោយអាសេអានេះមិនសិនចាក់ក្រោយវាចាំវាដាច់អាហ្នឹងហើយបើសិនជាវាយមើលអាហ្នឹងហើយអត់ដាច់ទៀតបើដើមមកមើលកន្លែងអង្គុយក្រោយអង្គុយអូអ្វីបានដាក់ក្នុងណែនមកដែរបើមើលកន្លែងនេះចេះអង្គុយទៅច្រើនអឺជាងគេតអាលាក្រោយគេមានអាខ្សែកន្លែងនេះមួយគេអូសឡើងទៅដង្ហាលើអ្នកអ្នកខ្លះគេដាក់សៀបកាត់កន្លែងហ្នឹងជួនកាលវាឆាសៀបកន្លែងហ្នឹងក៏វាធ្វើឲ្យសំចាក់យើងអត់ដើរម្ដងដើរម្ដងអត់ទេបើវាអាខ្សែហ្នឹងថាវាឆេះទេបើឲ្យកាត់អាខ្សែហ្នឹងមកបើឲ្យកាត់យកមកចាប់ចូលក្បាលអង្គុយដរិចមួយដូចខ្ញុំចេះហ៎គេយកវាឆាសៀបកន្លែងហ្នឹងបាយមើលប៉ុណ្ណឹងសិនមិនមកចាំមើលសិនជាអត់ដើរមិនមកចាំឆាប់ខ្ញុំទៀត នេះបាយមើលប៊ូស៊ីវាអត់ដាច់ទេបងប៉ុន្តែអឺហើយអាភ្លើងអានេះខ្សែប៊ូស៊ីវាបងទី4ហើយអាកងតាក់នេះអត់ដើរសោះបាយមើលអត់លោតភ្លើងសោះអាកងតាក់តង្ហាលហ៎បងអត់លោតភ្លើងសោះហើយអាកន្លែងបាយដាក់ខ្ញុំបើកនោះបើកលេខដល់លេខ3ហើយបាទតង្ហាលមុខនេះនៅលហើយហ្មងបងលហើយត្រជាក់ហ្មងប៉ុន្តែអាតវលនោះវាអត់ដើរហើយមើលហើយជាមួយខ្ញុំទៅមើលកន្លែងអង្គុយកន្លែងអង្គុយខ្សែវាបងឲ្យមើលខ្សែខ្សែនេះគេរុំជាប់គ្នាហ្មងបងឲ្យមើលយំវាវានេះហ្មងវាជាប់គ្នាអញ្ចឹងនឹងមកវាស្អីបងហើយក៏ដាច់នៅក្នុងហ្នឹង នេះអឺបាយសាក់ដោះដូរអាលានេះមួយអាលាមួយអាលាវាអាលាវាអាលាមួយនេះប៉ុន្តែអាលានេះបើបើខ្ញុំគេដូរណាអាលាស៊ីណូវាទេអាលាស៊ីណូវាតូចតូចចេះដូចគ្នានេះតែបាយរាប់មើលជួរវិញអាជួរទី2មកពីស្ដាំមកឆ្វេងស្ដាំអាទី1នេះបាយដកមកមកព្រោះអាលានេះអាលារបស់ខ្ញុំមិនស៊ីនទេអាលានេះអាលាដូរហើយបាយដកអាលានឹងចេញមកចុយនេះអានេះពិបាកដកបន្តិចបាយដកឲ្យខ្លាំងមកនេះអាលាមួយនេះហើយបាយយកអាលាផ្សេងមកបាយដោះអាលាមួយណាក៏បានដែរដោះដោះអានេះមកយកយកមកញាត់ចូលបានអានេះអាលាហ្វាកូតនេះបាយសាក់ដកអានឹងយកមកញាត់ចូលនេះមកឡូវវាខូចអាលាតូចហ្នឹងនេះហ៎ដោះដូរអាលាហ្នឹងមួយសិនមកដាក់មើលឲ្យវាចង់ដឹងថាវាដើរអត់ហើយបើសិនជាអាលាវាយដូរអាលាហ្នឹងមួយហើយអាតូចហ្នឹងហើយអត់ដើរអូតោបាយដូរអាលាយកអាផ្សេងមកដាក់កន្លែងហ្នឹងហើយអត់ដើរមកអញ្ចឹងនេះអាលាខ្ញុំដកចេញមិញអូតោបាយដូរអាលាហ្នឹងហើយអត់ដើរបាយដូរអាលានេះមួយទៀតនេះបាយដកអាលានេះបាយដកអាលានេះមកហើយបាយយកអាលាមួយនេះយកមកដោតដកនេះមកដោតជាប់នេះវិញចាំបាយចង់ដឹងបាយដូរអាលាពីរនឹងសាក់មើលសិនមើលវាដើរអត់បើសិនជាវាដើរបាយដោះដូរអានេះវាដើរបានតែវាខូចអាលានេះហើយបើដូរអានេះអត់ដើរហើយបាយដោះអានេះយកដោះអានេះមកដាក់អានេះដើរបានតែវាខូចអានេះយល់ទេនេះអាលាពីរនេះយើងតែយើងដកយកមកអាផ្សេងយកមកដាក់តេស្តវាមើលសិនណាហើយអាលានេះដកមកបើសិនជាវាដាក់ដើរដាក់វាមកទៅមុននេះអាលាផ្លិតទឹកទេវាអត់តន់ចាំបាច់ទេបងយកហ្នឹងប្រើបដសិនបានហើយអាលានេះអាលាហ្វាកូតអាលាហ្វានេះអាលាហ្វា ជាងយើងដកយកឡាហ្វាយមកដោតវាតេស្តមើលមួយនេះសិនមើលឥឡូវដោះដូរមើលចង់ដឹងថាវាខូចអាឡាមួយណា នេះបងខ្ញុំដោះដោះដូរហើយប៉ុន្តែវាអត់អត់អត់ដើរស្មើហ្មងចុចមិនក៏វាមិនដើរឥឡូវដោះដូរពីរហ្នឹងហើយដោះអាលេលើមួយយកមកដាក់អាលេហ្នឹងហើយអាធំជាងនេះទៅដាក់អានោះអត់ដើរបងឲ្យមើលនៅតែអត់ដើរ បាយប្រើបដោះសំមានធ្វើវិធីអញ្ចេះបងបាយយកអានេះវាយដកអាឡានេះអាឡាជើង5នេះបាយដកអានឹងចេញបាយរកខ្សែភ្លើងមកតសៃមកនេះបាយរកខ្សែភ្លើងមកតសៃមកបាយយកស្ពាន់វាអាខ្សែភ្លើងយើងនេះអាខ្សែភ្លើងយើងនេះឲ្យតែខ្សែភ្លើងបាយកាត់វាសងខាងមកបាយញាត់វាបាយប៉ុងវានេះអាប៉ុងអាអាជើងខាងក្រោមនេះជើងខាងក្រោមនេះហើយនឹងអាជើងលើអាជើងលើនេះបាយញាត់ចូលមកជើងក្រោមនេះមកធ្វើម៉េចអាខ្សែពីរនោះវាជាប់គ្នាមកអាជើងនេះបាយប៉ុងអានេះចូលមកនេះមកបាយប៉ុងអាហ្នឹងទៅប៉ុងមើលវាដើរអត់បើសិនជាដើរបាយប្រើបដោះអាសន្នដល់ភ្ញៀវសិន អស់ហើយបងដើរអស់ហើយដើរទាំងអស់មកឲ្យមើលដោតអញ្ចឹងដើរហ្មងអនតាមសិនជាក់វាអត់សូវជាក់បង អឺសំខាន់ឲ្យវាដើរសិនទៅចង់ឲ្យពេលវាអត់តិចហ្នឹងចាំយើងធ្វើតាមក្រោយឲ្យតែវាដើរវាយដឹកភ្ញៀវសិនចាំជុំហើយមកជួបខ្ញុំ បាទបាទបាទហ្នឹងហើយបងអរគុណច្រើនបងកុំបានបងកុំបីចប់ហើយហ្នឹងហើយអរគុណច្រើនណាស់បងចាំមើលថ្ងៃបងឲ្យបើកថ្ងៃណាចាំខ្ញុំទៅ chat ប្រាប់សួរបងហើយទៅខកជើងចូលពេញនេះវាខកជើងណាចាំមើលចាំបងបើកថ្ងៃណាខ្ញុំទៅហ្នឹង។